I want to play you. Mà ខ្ញុំចង់លេងអ្នកអូខេសួស្តីបងប្អូនអរគ្នាបាទជួបគ្នានៅវីដេអូថ្មីទៀតហើយពីខ្ញុំបាទ Mr. V បាទថ្ងៃនេះវីដេអូយើងនឹងធ្វើ reaction មួយទៀតហើយតទៅទៅនឹងស្ដេចហ្គេមបាទអ្នកនរគ្នាប្រហែលជាស្គាល់គាត់ហើយបាទតារាបាទលេងសាច់បាទពេល live ម្ដងគឺគាត់ដែរចេះពាក់អាវបាទបាទសាច់ដល់ទៅលុកទៅលុនបាទសាច់ដុំអូខេថ្ងៃនេះណាគឺវីដេអូហ្នឹងគឺបាទមើលគាត់ជាថាសាច់ជោគពោះតែម្ដងបាទអូខេឥឡូវចង់ដឹងថាវីដេអូហ្នឹងយ៉ាងម៉េចកុំភ្លេចទទួលស្នាមពួកខ្ញុំអស់គ្នាអូខេមុនទស្សនាកុំភ្លេចជួយចុច like ហើយ subscribe អ្នកមួយផងបាទអូខេ let's go Okay. Me want to add you. I want to add you in my god ba only đó ba I want to add you ba tong ba tong đó có tong này tong nhạc sạch mà tong này ba Discord me you okay me add you in Discord me គ្នាផៃឆ្ងល់ហ្នឹងស្ដាប់យល់មិនចឹងកញ្ញាចិត្ត I love you ហួរឯនេះយល់ I love you ហួរឯនេះស្ដាច់ហ្គេមស្ដាច់ហ្គេមអូខេបកកែមកបាទអត់ទេ add កញ្ញាចូល Discord យើងវិញបាទកែមកស្រួលលេងទៅថ្ងៃក្រោយទៀតអ្ហ៎កញ្ញាអូកញ្ញាឆាប់អេសុអូមីតែជួយយូអើយវ៉េតអូមីតែជួយអេសមកដល់ជួយស្អីស្អាតហ្នឹងអូវ៉េតមីជួយកញ្ញានិយាយថាម៉េចអ่ะអស់ឯងអត់ទេវ៉េតមីជួយអូហេអឺមីហេបយូអូមីហេបយូអូមីហេបយូវ៉េតអូអូវ៉េតអូប៉ៃប៉ាំងជួយនេះមីនៅចិត្តមីអេបយូចុយម៉ាងងាប់ចុយម៉ាងឡើណែមីអេបយូមីអេបយូទៀតណែអេកញ្ញាឆៃនេះញ៉ៃញ៉ៃឆៃនេះអូកញ្ញាញ៉ាំកូកាអេអូអាយយូអូអាយយូអាយនេះណែកំបាញ់មីចុយឯងមាញ់មីបងfollow me អាយ៉ាយ៉ាយ៉ាចុយមីរងគ្រាប់អូទៅទៅទុកឲ្យមីរងគ្រាប់អូខេមីរងគ្រាប់ណែអូខេនោះតែរងគ្រាប់ជំនួសគេមីរងគ្រាប់ចុយអាបែមែនជួយសេអូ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 មីអូអូ no good bye មី I want to play you I want to play you មែនខ្ញុំចង់លេងនេះ you again again អឺអាចចង់ទៅឆ្ងាយពីកញ្ញាទេទៅបាត់ហ្នឹងអាចឆ្កែបាត់ហ្នឹងក៏ដូចម៉ែពួកអាចិនឯងបាញ់អញបបៃពីក្រាស់អញញ៉ូអើយលេងចូលពី3ខែទៅមកជួបកញ្ញាចិនម្ដងអូអូខេអូបើប៉ុណ្្នឹងតែខ្ញុំខ្លាចទៅចុះវិញមកចុយធ្វើមិនបានលេងមួយចិនទេនេះជួយយើងថាយើងជួយនេះអញស៊ូឆរងគ្រាប់ហើយកំភ្លើមួយអញហ្នឹងចូល
ចុយម៉ាអូអូមកទៀតអូទុយអើយអូអូខេI add you ឈប់ឈប់ I add you មកទៀតជួយជួយ I want to add you អូយអូយអូយណាស់ទៀតណាស់ទៀតអឺមី in Cambodia me from Cambodia អេតិគេ follow វាមែនអូ I want to play អេតិគេ follow វាចុយ I add កញ្ញាណាជួយ add មក add មកអានេះធ្វើម៉េច add បានអានេះធ្វើម៉េចអេតបានអូអេតអីទៀតរកអេតអីទៀតធ្វើម៉េចដៃហ្គេមណាធ្វើម៉េចចុចលើរូបវាទៅហ្វូឡូចុចលើរូបកន្លែងណាចុចកន្លែងណាបាទប្រពន្ធវាយបុយសក់ឡាដៃហ្គេមវាយសក់ឡាចុចកន្លែងណាពេលចេញក្រៅអូកញ្ញាថ្លង់អូ I am ស្អាតញ៉ែស្អាតโอ้มาครับสะอาดดอมาเอ๊ะ are you from Cambodia Cambodia Angkor Wat yeah แหม M Song Ha อ๋ออ่ะใส่ไอ้ทางอันสลั่นพี่อ่ะได้ๆ I know โอเคI know Cambodia I know Cambodia I love you Beijing I want to play with you ជារៀងរហូតអូតែគេបានមួយសៃចិននេះមកដល់បាទពុនមកពីក្រោយឡើយពុនអីមកពីបៃជិញអីសួរហើយហ៎មាញ់ចុយម៉ាចុយម៉ាអូខេអូខេមិនលៀតបានលេងមួយកញ្ញាចង់លេងមួយម្នាក់ហ្នឹងតោះតនិយាយមួយខ្ញុំអូតែប៉ុណ្ណេះមិនលេងបានចូលបាត់អូអរេអីអេតមួយអីអេតកញ្ញាធ្វើម៉េចឥឡូវអរេមានខ្ញុំទេខ្ញុំទេមានអូ I want to add you Beijing No, seven wang 007 seven wang Oh, you name អាហ្នឹងហៅគេ What's your real name? What is your fucking real name? Seven? Oh, yeah. ไอ้เนี่ยใหญ่บ้านองค์เกดิอ่ะไอ้ปาใส่จอยมาบ่มาใหญ่จอยมาแอนโจมา I want สมอตรังมวยยูอ่ะไอ้เยอะสมอตรังมวยยูยับบ่ทอดยับอ๋อพูดให้ลายเรามาเบาสิโจ้กูไอ้ want to play with you every dayI want to pray with you every day. No, my God. Oh, I have you. I have you. You have it's you. It's okay. Wait. Me rơ cả phlương sân. I have you. Wait. Please. Oh, die. Oh, I want to play with you every day, every time. Lifetime. It's a lifetime. Oh, I love you. Very love you.
យូដាយចុយមកឡៃមានអារម្មណ៍ឡៃមានអារម្មណ៍បាញ់អស់ហ្នឹងអូអូយចុយមកដល់ហើយអូអាយអាយអាយឃីលមីអីអាយឃីលមីសួរសាយអីគេថាម៉េចសួរសាយសួរសាយបាទដើម្បីស្រីបានចិត្តសម្រាប់ខ្លួនឯងដើម្បីបានទៅលេងជប់គ្នាទៀតបាទហេបាទដាច់គេមកដល់តោះតោះអត់ទេអូអូអូឈប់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 អីអត់តន់ទៅឯងអេតគេអូខេអាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងហើយខំតអ្នកនាងយកចិត្តហើយកុំភ្លេចជួយខមមិនហ្នឹងក្រោមវីដេអូហ្នឹងមកបាទសិនជាមានយោបល់អីក៏ដូចជាចង់ខ្ញុំធ្វើ reaction ទៅវីដេអូមួយណាអញ្ចឹងណាអរគុណច្រើនកុំភ្លេច like អ្នកមួយបងបាទជួបគ្នានៅវីដេអូក្រោយ